Doing? Trying to bribe me. And I shall sell you my way. Wow. វាកតុយហ្នឹង ដាក់ចំណីឲ្យវាមែន ខ្ញុំដាក់អពោត ពោតអូវាប្រកែស៊ីពេកដាក់ចំណីឲ្យអូ ណាអាហ្នឹងខ្ញុំប្រែវាណារួមវាណាខ្ញុំមកដាក់ស្នៃវាស៊ីរបស់របរខ្ញុំអស់ អអឺមើលមានដើមមិនខ្លះមើលមាន នៅ I can know អានេះពេញប៉ោះអា3ណា1 2 3ហ្នឹងពេញប៉ោះអា ពេញប៉ោះហ៎ 1 2 3ខ្ញុំពី3ដែរ អាអានេះ នេះប្រសក់ អានេះទៅតែគួរមែន អូអានេះស្ដេច Green bean ស្ដេចគួខ្ញុំ អឺ ស្ដេចគួ120ណោះអានៅជាប់អញ្ចឹងអញ្ចឹងនោះអាហ្នឹងស្ដែកដែរស្ដែក green bean អាមេរិកកាំងណា ហ្នឹងហើយ នោះ អូហ្នឹងហើយ ទៅសក់ អាអញ្ចឹងអត់ជាប់របងសហ្នឹងមែន អ អឺ អាហ្នឹង green bean អានោះទៅសក់ជាប់នឹងមួយហ្នឹង អឺអូបើខ្ញុំតសក់បានញ៉ាំនៅអូតំណាក់អូមើល tomato គេឡើងធំហ៎អើយឡើងផ្លែឡើងច្រើន តោះមិនតាមតែខ្ញុំអត់តណាត់ដែរ អឺ ខ្ញុំចាំ មើល អានេះ Miracle Miracle ខ្ញុំមកដែលខ្ញុំឲ្យបង អានោះមែនអាផាងពណ៌ទឹកក្រូចមែនក្រូច តែក្រូចនោះ Miracle អឺណែ Miracle ពូជតែមួយខ្ញុំឲ្យបងឯងដាំចាញ់អត់ វីដេអូអ្នកចិត្តខាងថាអត់ចូលចិត្តទីហ៎ អត់ចិត្តកញ្ញា អត់ចូលអាហ្នឹងទីហ៎កងាងអឺអឺ ស្ដាយ ទៅដៃគួរអឺដៃគួរល្អនេះអឺ ខ្ញុំចាប់ដើមចាញ់ហ្នឹង បានញ៉ាំអត់មកទៅគិតហ៎ឆ្នាំទៅមានបានញ៉ាំអត់ បានបាន បានអត់បានបានប៉ុន្មានស្លឲ្យទៅបានតិចអី បានបុកលក្នុងពីរដងនេះតា ពីរម្ដងវាដុំមកច្រើនណាស់មែនទេ ចេញការនេះគេចាញ់មិនខ្ញុំនិយាយទូទូហ្នឹង អឺ គេចម្លែកចេះប៉ុន្តែវាចេញមកពុយ អឺបើអានេះមានអានេះមកតែ ហើយខ្ញុំដាក់ទូចាំបើតែផាំងនឹងទូយ៉ាង អឺ តែនេះខ្ញុំ អឺ ខ្ញុំដាក់ អត់ លើ ទៅ ផាំងធំនេះហ្នឹង មើលថតវីដេអូហុកចូលវីដេអូអត់ចង់ចូលវីដេអូអត់ អូយបាទទេ អត់ទេ អានេះ អាហ្នឹងអីគេ ផ្កាឆ្មា ផ្កា ឆ្មា ការចឹងមែន អានេះ អានេះពីរហ្នឹងហ៎ ទាំងអស់ហ្នឹងអានេះ Miracle Marigold អានេះគេហៅថា nasturtium ផ្កាវាក៏អូប អឺ បើហិត អឺក៏អូប អឺគេ nasturtium គេហូបបានហូបទៅវាដូច pepper ហូបសាឡាត់ ឡាត់រសជាតិវាដូច pepper អឺ ស្អាតក្អូបក្អូប អូមានសត្វល្អិតតិចចូលច្រមុះ អឺមែន អត់ដឹងដែរនេះពណ៌ខ្មៅអត់ដឹងអត់ទេ សត្វស្អីវាបងបើ អានេះមែន green bean បើស្គាល់ស្ដាច់បដោះយើងហ៎ស្ដាច់បដោះយើងណា គួរស្ដាយប្រុស បង តា ប៊ីនណាអាហ្នឹងបងប៊ីន អីគេបងប៊ីន បងប៊ីនហ្នឹងស្ដាច់បដោះយើងហ៎ ស្ដាយប្រុសយើងដាក់ប្រវល់ហ្នឹងមែន ស្ដាច់បដោះហ្នឹងពេលយើងបដោះទៅវាមិនចេញអាកូនរបស់វាយើងខ្ញុំដាក់បដោះប៉ុន្តែបើយកអាកូនហ្នឹងខ្ញុំមកដាក់ញាត់ដីវាចេញអញ្ចឹង អូអញ្ចឹងហ៎ អូនេះស្ដាច់បដោះ ហើយដល់ពេលយើងដល់ពេលវាចេញស្លឹកអញ្ចឹងយើងញ៉ាំកាត់អត់ អត់ទេតោះតែពេលវាចេញទៅវាចេញផ្លែទៅវាមិនមានគ្រាប់ក្នុងហ្នឹង អឺ ពេលគ្រាប់ក្នុងហ្នឹងហើយយើងត្រូវប្រលេះគ្រាប់ហ្នឹងពេលវាទុំហ្នឹងទៅជាស្ដាច់ខៀវ អត្រូវហើយ ស្ដាច់ខៀវយើងធ្វើបបរ អឺ បើខ្ញុំយកស្ដាច់ខៀវហ្នឹងយកបដោះទៀតទៅចេញទៅជា ស្ដាយប្រុស ហ្នឹងហើយវាតគ្នា ទូចទូច យល់អត់ អឺទូចទូច ប៉ុន្តែខ្ញុំមិនដឹងថាគេញ៉ាំផ្លែវាបានអត់ឬក៏ត្រូវតែគ្រាប់ប៉ុន្តែដឹងថាគ្រាប់ពេលវាទុកឲ្យចាស់ទៅទៅជាសណ្តែកគួរ អឺស្ដាយគួរ សណ្តែកគួរហេសណ្តែកខៀវ ខៀវអើស្ដាយខៀវជាងធ្វើបបរស្ដាយបបរផ្អែមស្ដាយខៀវស្ដាយក្រហមហ្នឹងតែអាហ្នឹងវាជាគ្រាប់វាមែនទេ ជាគ្រាប់អញ្ចឹងមិនថាយើងញ៉ាំ យើងញ៉ាំជាផ្អែម ហើយបើ ខ្ញុំឮថាតែពេលវារៀងខ្ចីយើងអាចញ៉ាំវាបានដែរដូច green bean ដែរ។ នេះអានេះបើស្លឹកយើងញ៉ាំអត់បានទេណែមិនដូចជាធ្វើរបៀបស្ងោរស៊ុបស្ងោរអីអត់ដែរ។ អត់ទេខ្ញុំអត់ដឹងថាបានអត់ទេបង។ មើលមើលនេះស្លឹកគេអាតែគួរខ្លីអានេះហ៎ហេ ស្ដេចគោខ្លី អានេះក៏អញ្ចឹងដែរ។ អានេះអាហ្នឹងសណ្ដែកគោវែងនេះខ្ញុំយកមកដាក់តពួកអី អឺ មើលទៅវាតិចពេកទៅពេលខ្ញុំយកអាហ្នឹងដាក់ត ដាក់ត នោះសណ្ដែកគោវែងណាអូវាយូរពេក។ អានេះតសក់ សក់ខ្ញុំ។ តសក់មានដុះផ្លែនៅបានញ៉ាំនៅ នៅ តសក់ខ្ញុំបានញ៉ាំហើយ។ អើលឿនជាងខ្ញុំកំពុងឆ្ងល់ហើយនេះខ្ញុំ ហើយដាក់ពេលណា ខ្ញុំដាក់ខែ6ពាក់កណ្ដាល ខែ6ហ៎ ហើយចាំមួយខែ។ ដាក់គ្រាប់វាឬក៏យើងទិញអីពីផ្សារ? ទិញមកពីផ្សារដែរទិញមកពី អូបងបងដូចជាផ្លេចប៉ះក្នុងខែ6ដែរហ្នឹង។ អញ្ចឹង ទិញមកពីផ្សារម៉ាក់មិនក៏ទិញមក3 5 5ដើមទូទូទេកាលហ្នឹងទូទូទេហើយដោតដី មកពីខ្ញុំអត់មានខ្មុំដឹងព្រោះអាហ្នឹងតែការខ្មុំតែការអី អឺ អត់មានខ្មុំតែខ្ញុំមិនសូវមានខ្មុំហ្មង ហ្នឹងហើយហើយណាមួយបងដោតដីវាឆាប់ដុះជាងណាព្រោះវាធ្វើអត់ដំណែ ប្រហែលវាមានជីជាតិមាន ជា អីចឹង មានដី ណាបងមកទាំងអស់នេះមកផាងទាំងអស់នេះដីចាស់ទាំងអស់ ដីចាស់ គេវាខ្វះជីជាតិអីចឹងហ្នឹងមកទៅបានដាក់ជី អានេះពេញប៉ោះមិញ មកចឹងថាទឹកដំណាំហ្នឹងមកតែខ្ពស់ប៉ុន្មាន។